សួស្តីបងប្អូនមិត្តជាងសាឡនទាំងអស់គ្នាទេវីសាឡនមានការបើកបង្រៀនវគ្គខ្លីសម្រាប់បងអូនជាងសាឡនដែលចង់ពង្រឹងជំនាញសាឡនបន្ថែមសម្រាប់បងនៅតាមបណ្ដាខេត្តឆ្ងាយអាចជ្រើសរើសការរៀនសាឡនតាមអនឡាញបានសម្រាប់បងប្អូនដែលនៅទីជិតបងប្អូនអាចមករៀនផ្ទាល់ក៏បានហើយបងប្អូនពុំសូវមានពេលទំនេរក៏អាចឆ្លៀតរៀនតាមអនឡាញបានដែរទេវីសាឡនផ្ដល់នូវភាពងាយស្រួលសម្រាប់បងអូនដែលពុំសូវមានពេលដែលបងប្អូនអាចចង់ឆ្លៀតពេលមួយថ្ងៃត្រឹមតែ1ម៉ោងឬក៏2ម៉ោងដើម្បីសិក្សាជំនាញសាឡនបន្ថែមទៀតពង្រឹងចំណេះជំនាញបងប្អូនដើម្បីឲ្យកាន់តែល្អប្រសើរមានគន្លឹះតិចនិចថ្មីបំពេញក្នុងហាងសាឡនបងប្អូនឲ្យទឹកដៃបងប្អូនកាន់តែល្អប្រសើរជាងមុនបងប្អូនអាចពង្រឹងជំនាញបន្ថែមតាមអនឡាញមិនថាបងប្អូនរវល់ធ្វើការរវល់រកស៊ីជាប់មើលកូនតូចជាប់រវល់ការងារផ្ទះក៏បងប្អូនអាចរៀនសាឡនអនឡាញបានដែរចាដោយយើងឆ្លៀតមួយថ្ងៃត្រឹមតែ2ទៅ3ម៉ោងបងប្អូនរៀនភ្លេចខ្លួនបងប្អូននឹងមានជំនាញពិតប្រាកដនៅក្នុងខ្លួនតែវីសាឡនមានវីដេអូល្អៗដែលបង្រៀនបងប្អូនពីគន្លឹះតិចនិចនិងមូលដ្ឋានគ្រឹះទាំងអស់ដើម្បីបងប្អូនចេះច្នៃម៉ូដក្រចកបានស្អាតតែវីសាឡនមានវីដេអូល្អៗរាល់ពេលដែលបងប្អូនឆ្ងល់ឬក៏មានសំណួរអីតាក់ទងនឹងមេរៀនបងប្អូនអាចឆាតសួរគ្រូបានឬក៏ធ្វើទៅជួបបញ្ហាអីបងប្អូនអាចឆាតសួរគ្រូ take care បញ្យល់បងប្អូនជាប់ជានិច្ចអញ្ចឹងការរៀនសាឡនអនឡាញធ្វើបងប្អូនចំណេញត្រង់ថាបងប្អូនអាចធ្វើការរកស៊ីធម្មតាបានហើយបងប្អូនអាចរៀនសាឡនបានហើយអាចរៀនបដារកលុយបដាក៏បានដែរចាតែវីសាឡនសម្រាប់ម៉ូដក្រចកឥឡូវនេះគឺយើងមាន10វគ្គបញ្ចូលតែមួយសម្រាប់បងប្អូនណាហើយ promotion នេះគឺពិសេសមែនតែនគឺបងប្អូនរៀនវគ្គទាំង10វគ្គនេះអ្នកគ្រូបញ្ចុះតម្លៃគិតតាមវគ្គហើយតម្លៃធូរថ្លៃមែនទែនហើយវីដេអូល្អៗក្នុង app ជាស្រេចគឺបងប្អូនអាចរៀនសាឡនបានបញ្ចប់វគ្គត្រឹម3ខែទៅ6ខែគឺអាចរកលុយបានមកវិញចាបងប្អូនចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចឆាតសួរបានណាហើយសម្រាប់ការរៀនគឺម៉ូដមិនចេះហួសម័យបងប្អូនគឺម៉ូដសម័យឥឡូវម៉ូដ model fashion ពាក់ក្រចកឬក៏ចាក់ផ្កាទុក design ជូនភ្ញៀវអីគឺថាល្អច្រើនមែនទែនដែលបច្ចេកវិទ្យាចុងក្រោយនិងម៉ូដចុងក្រោយនៃ2024នេះគឺអ្នកគ្រូដាក់បញ្ចូលឲ្យបងប្អូនទាំងអស់ចាតាំងពីវគ្គមូលដ្ឋានគ្រឹះរហូតដល់បងប្អូនចេះច្នៃក្រចកពាក់ចេះច្នៃក្រចកបានលឿនរហ័សនិងម៉ូដផ្សេងពីតិចនិចកលឹះប្រើធ្វើមិនឲ្យលឿនណាដែលយើងធ្លាប់ធ្វើទៅយឺតណាយើងបែរជាមករៀនវគ្គថ្មីខ្លីរៀនខ្លីហើយខ្លឹមបងប្អូនអាចយកទៅធ្វើបានចំនួនប៉ិតចាតែវីសាឡនគឺមានវីដេអូផលិតល្អៗហើយស្រេចពីកលឹះគ្រប់សពបែបយ៉ាងសម្រាប់បងប្អូនជាងក្រចកទាំងអស់ចាបើកាលណាបងប្អូនអត់យល់អាចសួរគ្រូបានមករហូតមកជីវិតហ្មងបើនិយាយពីការសួរគ្រូចាអញ្ចឹងដែលតាក់ទងនឹងតិចនិចនៃការដែលបងប្អូនអត់យល់ហើយយើងមានវីដេអូល្អៗនៅក្នុង app ចាជាស្រេចនឹងមានការ take care ផ្ទាល់ពីអ្នកគ្រូតាមឆាតចាបញ្យលនឹងដាក់មេរៀនប្រចាំថ្ងៃអ្នកទាំងអស់គ្នាសំខាន់អ្នកទាំងអស់គ្នាទេគឺអ្នកទាំងអស់គ្នាតើមានពេលនឹងដាក់បេះដូងចំពោះក្តីស្រឡាញ់អ្នកទាំងអស់គ្នាចង់ចេះជំនាញក្រចកហើយឬនៅបើអ្នកទាំងអស់គ្នាចង់អ្នកទាំងអស់គ្នាធ្វើភ្លាមទៅចាព្រោះថាអ្នកទាំងអស់គ្នាចំណាយពេលតែ3ទៅ6ខែគឺអាចរកចំណូលបានមកវិញហើយយើងមានទឹកដៃយើងមានជំនាញយើងទៅរកការងារក៏យើងបានប្រាក់ខែខ្ពស់ដែរសំខាន់គឺអ្នកទាំងអស់គ្នាឆ្លៀតធ្វើសិនចាឆ្លៀតរៀនសិនរៀនឲ្យមានជំនាញសិនរៀនឲ្យមានទឹកដៃសិនសារអនុវត្តធ្វើសារអនុវត្តគ្រប់អ្វីដែលអ្នកគ្រូដាក់ឲ្យមិនថាម៉ូដនេះម៉ូដនោះអ្នកទាំងអស់គ្នាសាកល្បងធ្វើឲ្យចេះឲ្យយល់ជ្រៅដល់ក្នុងហ្នឹងណាកាលណាអ្នកទាំងអស់គ្នាមានទេពកោសលមានទឹកដៃល្អគឺលុយរត់រកអ្នកទាំងអស់គ្នាតាមក្រោយហើយចាអញ្ចឹងដោយអ្នកគ្រូនិយាយចឹង10វគ្គនៃជំនាញក្រចកគឺអ្នកទាំងអស់អ្នកគ្រូដាក់ឲ្យអ្នកទាំងអស់គ្នាទាំងអស់ចាសម្រាប់ឆ្នាំ2024នេះណាសម្រាប់ឆ្នាំ2024នេះពិសេសមែនទែនសម្រាប់សិស្សដែលចុះឈ្មោះចូលរៀនក្នុងឆ្នាំ2024នេះគឺនឹងមានអ្វីដែលពិសេសគឺអ្នកគ្រូដាក់ទាំង10វគ្គនឹងឲ្យហ្មងមិនថាវគ្គមូលដ្ឋានគ្រឹះមិនថាវគ្គចាក់ចែលចាក់ម្សៅតក្រចកម្សៅឬក៏ចាក់ការផុសឬក៏សូនម៉ូដជែលក្មួនជែល 3D ឬក៏បងប្អូនបិទត្បូងដាំត្បូងឬក៏ច្នៃម៉ូដប្លែកជាមួយនឹងផលិតផលចេញថ្មីប្លែកគឺមានវីដេអូជាស្រេចសំខាន់អ្នកទាំងអស់គ្នាចង់ចេះពីវគ្គណាមុនអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ app ហើយ search មើលអ្នកទាំងអស់គ្នា search មើលថាអូចង់រៀនមេរៀននេះគឺចេញអ្នកទាំងអស់គ្នាមើលបានទាំងអស់ប៉ុន្តែវគ្គនៃមូលដ្ឋានគ្រឹះគឺអ្នកគ្រូដាក់ប្រចាំថ្ងៃឲ្យ ចឹងសិស្សរៀនតាមអនឡាញសួរថាចេះអត់អ្នកគ្រូខ្ញុំខ្លាចអត់ចេះខ្ញុំទៅរៀនផ្ទាល់ផងនៅអត់ចេះទ្រាំតែរៀនអនឡាញការងារអ្វីទាំងអស់កើតឡើងពីការចិត្តចង់បើយើងចង់ស្អីក៏យើងធ្វើបានដែរបើយើងចង់ពិតប្រាកដគឺយើងធ្វើអីក៏បានដែរតែបើយើងចង់អត់ចង់ពិតប្រាកដមិនរៀននេះគឺអត់ចេះទេតែបើយើងចង់ពិតប្រាកដគឺចេះព្រោះថាចង់ពិតប្រាកដនេះកម្លាំងជំរុញពីខាងក្នុងធ្វើឲ្យយើងខំធ្វើឲ្យយើងយកដាក់ពេលធ្វើឲ្យយើងដាក់បេះដូងធ្វើឲ្យយើងយកពេលវេលាជាមួយការងារហ្នឹងហើយលទ្ធផលនឹងហុចឲ្យបងប្អូនអរគ្នាចាអ្នកទាំងអស់គ្នាមើលទឹកដៃណាមើលទឹកដៃនិងម៉ូដ design ដែលអ្នកគ្រូបង្ហាញណាគឺសិតតែម៉ូដ fashion ជាម៉ូដពេញនិយមដែលក្នុងមួយឈុតមួយឈុតណាអាចអត់ក្រោមពី50ដុល្លារបងប្អូននេះស្រុកខ្មែរបើសិនជានៅក្រៅប្រទេសគឺមួយឈុតអត់ក្រោម100ជាង200ទេបើសិនជាម៉ូដការផុសព្រោះថាมันងាយបងប្អូនបើយើងឆ្នៃម៉ូដធម្មតាហ្នឹង20 30រៀលឬក៏10រៀលជាងឬក៏20រៀលអីហ្នឹងតិចតួចទេតែបើយើងឆ្នៃបែប fashion អញ្ចឹងគឺអត់ក្រោម50ទេចាអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូអ្នកគ្រូហើយប្រសិនបើបងប្អូនទាំងអស់គ្នាពេញចិត្តណាកុំភ្លេចណាចុះឈ្មោះចូលរៀនឲ្យបានរួសរាន់ក្នុងឆ្នាំ2024នេះគឺអ្នកគ្រូដាក់ទាំង10វគ្គហ្នឹងគឺឲ្យបងប្អូនទាំងអស់គ្នាចូលគ្នាតែម្ដងឲ្យចំណេញអត់មានបែកថ្នាក់គឺដាក់ទាំង10វគ្គហ្នឹងចូលទាំងអស់អ្នកទាំងអស់គ្នាហ្មងចាអញ្ចឹងរួសរាន់ណាដោយអ្នកគ្រូនិយាយចឹងអ្វីដែលអ្នកគ្រូឲ្យទៅនេះគឺឲ្យទៅថ្មីក្នុង promotion ដើម្បីអ្នកទាំងអស់គ្នាបានឱកាសល្អបាន promotion ពិសេសអ្នកទាំងអស់គ្នាកុំចាំដល់ពេលគេផ្អើលឆោឡរៀនហើយបានចង់មករៀនអ្នកគ្រូកាត់វគ្គខ្លីៗអ្នកទាំងអស់គ្នាបង់លុយទៅអស់ច្រើនបង់ទៅអស់ច្រើនណាអត់ចំណេញនឹងវគ្គនេះទេចាអញ្ចឹងសម្រាប់បងដែលគាត់ចេះហើយជាងស្រាប់គាត់ចង់បរឹងបន្ថែម OK មិនបាច់ចាំខ្វល់ថាអូមករៀនខាតពេលខាតវេលាទេគឺបងប្អូននៅតែផ្ទះមានតែទូរស័ព្ទដៃមានតែទូរស័ព្ទដៃមួយគឺបើមានតែអ៊ីនធឺណិតបើករៀនបានហើយយល់ហើយឆ្នៃយកលុយមកវិញបានទៀតចាចេះមូលដ្ឋានគ្រឹះបរៀនតែម្នាក់បងប្អូនរកលុយមកវិញបានមែនណាអ្នកគ្រូនិយាយចឹងមែនអញ្ចឹងបងប្អូនអរគ្នារួសរាន់ឡើងកុំសង្ងំណាមើលដើរ check TikTok Telegram ឬក៏ page ចេះតែមើលឲ្យចោលមើលឲ្យចោលកន្លងផុតទៅតែបើបងប្អូនចាប់ផ្ដើមឃើញថាស្រឡាញ់ភ្លាមពឹបចូលលឿនតាន់មាន promotion ចូលលឿនបងប្អូនបាន promotion ឆាប់ចេះឆាប់បានរកចំណូលមកវិញឆាប់បានលឿនធ្វើឲ្យបានមុនគេយើងឈ្នះគេកុំឲ្យក្រោយគេចាតាន់មាន promotion ចឹងសម្រាប់ promotion នេះដោយអ្នកគ្រូនិយាយចឹងគឺឆ្នាំ2024នេះអ្នកគ្រូដាក់ទាំង10វគ្គហ្នឹងគឺឲ្យអ្នកទាំងអស់គ្នាតែម្ដងមានវគ្គមូលដ្ឋានគ្រឹះវគ្គតចែលតម្សៅឆ្នៃម៉ូដផ្កាកមួនជក់មុខពីផ្កាផុសចាមានគ្រប់វគ្គទាំងអស់ឆ្នៃរូបតុក្កតាឆ្នៃម៉ូដ design កញ្ចក់លើកញ្ចក់ដៃពាក់គឺពាក់ស្រាប់សម្រាប់ភ្ញៀវហើយយើងរៀនធ្វើទុកតែម្ដងណាវគ្គកាត់កញ្ចក់នោះឡើងកាត់យ៉ាងស្អាតកាត់ធ្វើម៉េចឲ្យស្អាតកាត់ធ្វើម៉េចកុំឲ្យប្រព្រុយកុំឲ្យសាញលើកញ្ចក់និយាយរួមយើងរៀនទាំងអស់នៃវគ្គកញ្ចក់ដែលបងប្អូនទាំងអស់គ្នាអាចរៀនចប់ទាំង10វគ្គហ្នឹងហើយគឺទៅបើកកញ្ចក់បានចាទៅបើករចនាកញ្ចក់បានអញ្ចឹងតាន់មានឱកាសហើយយើងមានដងយើងមានការស្រឡាញ់អញ្ចឹងយើងធ្វើឲ្យហើយកុំចាំណាបងប្អូនអរគ្នា promotion អត់ចាំបងប្អូនអរគ្នាទៅចប់វគ្គគឺអ្នកគ្រូកាត់ហើយ OK វគ្គ design កញ្ចក់ផ្សេងវគ្គចាក់ការផុសផ្សឹងវគ្គឆ្នៃ gel 3D ផ្សេងវគ្គគូជក់មុខ2ផ្សេងគូជក់មុខ1ផ្សេងវគ្គចាក់ម្សៅចាក់អីផ្សេងអញ្ចឹងឥឡូវនេះអ្នកគ្រូដាក់10វគ្គឲ្យហើយក្នុងតម្លៃធូរថ្លៃទាំងអស់គ្នាអាចរៀនបានទាំងអស់នៃមូលដ្ឋានគ្រឹះគួរតែចុះឈ្មោះចូលរៀនឲ្យហើយណាទាំងអស់គ្នាទាន់មាន promotion អ្នកគ្រូនៅតែនិយាយហើយនិយាយទៀតព្រោះអ្នកគ្រូកំពុងតែបើក promotion នេះសម្រាប់បងប្អូនខ្លះដែលតាមដាន TikTok របស់អ្នកគ្រូក៏ដូចជា page របស់អ្នកគ្រូឬក៏ YouTube របស់អ្នកគ្រូច្រើនហើយតែអត់មានឱកាសបានចូលរៀនអញ្ចឹងអ្នកគ្រូបើក promotion ដើម្បីហៅឲ្យបានឱកាសល្អដើម្បីឲ្យបាន promotion ថ្មីល្អហើយបានទាំងអស់ទាំង10វគ្គហ្នឹងគឺអ្នកគ្រូឲ្យហ្មង OK បងប្អូនទាំងអស់គ្នាចឹងអ្វីដែលអ្នកគ្រូឲ្យទាំង10វគ្គនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នារួសរាន់ចុះឈ្មោះឲ្យបានមុនគេដើម្បីបានឱកាសទាំង10វគ្គហ្នឹងបញ្ចូលក្នុងមួយវគ្គអ្នកគ្រូគិតជាកញ្ចប់ហើយក្នុងតម្លៃធូរថ្លៃឲ្យណានៅពេលដែលទាំងអស់គ្នាចូលរួចហើយគឺទាំងអស់គ្នាចំណេញអញ្ចឹងទាំងអស់គ្នាកុំឲ្យឱកាសនេះកន្លងផុតទៅកុំចាំដល់ពេលចិត្តតែគិតដល់ពេលហួសអ្នកគ្រូអស់10វគ្គឯងអ្នកគ្រូគិតតាមវគ្គខ្លីៗគិតទៅលុយច្រើនអ្នកទាំងអស់គ្នានឹងអត់មានឱកាសគិតថាលុយច្រើនណាកាលមុន promotion ធូរថ្លៃអត់ទាន់បានរៀនផងឥឡូវថ្លៃហីអត់ហ៊ានរៀនបាត់ឱកាសបាត់អញ្ចឹងណាចាអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងអ្នកគ្រូសង្ឃឹមថាបងអូនដែលស្រឡាញ់ជំនាញកញ្ចក់ចង់ឆ្នៃកញ្ចក់ឲ្យបានស្តង់ដាស្អាតម៉ូដស្អាតយល់ពីកលកលៈនៃការប្រើប្រាស់ផលិតផលគឺបងប្អូនកុំភ្លេចណាចុះឈ្មោះនៅ TV Beauty Salon ងាយស្រួលបំផុតសម្រាប់បងប្អូនអាចរៀនផ្ទាល់ក៏បានរៀនតាមអនឡាញក៏បានចារៀនផ្ទាល់ក៏បានរៀនតាមអនឡាញក៏បានបងប្អូន អត់ចង់មករៀនផ្ទាល់អត់ចង់ចេញមុខចេញមាត់បងប្អូនរៀនតាមអនឡាញទៅចារៀនភ្លេចខ្លួនគឺចេះតែត្មងអាចរកចំណូលបានមកវិញចាបងប្អូនអាចចំណាយតិចត្រឹមតែម្ដងប៉ុន្តែបងប្អូនចេះទៅបរៀនតែម្នាក់វិញបងប្អូនរួចខ្លួនចំណេញលើចំណេញចាមានជំនាញអាចរកចំណូលបានមានជំនាញអាចបង្កើតចំណូលធំបានចាអញ្ចឹងបងប្អូនកុំទុកពេលវេលាឲ្យកាយកប់ត្រឡប់ជន់ណាមើលនេះមើលនោះមើលនេះមើលនោះកុំទុកពេលវេលាឲ្យដើរទៅហួសប្រយ័ត្នគេទៅលឿនជាងយើងបាត់បង់ឱកាសបាត់អញ្ចឹងតន់មានឱកាសយើងចាប់ផ្ដើមសេវាចាប់ឲ្យបានចាអរគុណណាស់បងប្អូនទាំងអស់គ្នាបើពេញចិត្តកុំភ្លេចជួយ like ជួយ share និង comment នៅក្នុងវីដេអូនេះក៏ដូចជាឆាតតាម Telegram ដើម្បីសួរព័ត៌មានតាក់ទងនឹងការ promotion 10វគ្គចូលតែមួយវគ្គនេះឲ្យអ្នកទាំងអស់គ្នាក្នុងតម្លៃធូរថ្លៃណាបងប្អូនទាំងអស់គ្នាអ្នកគ្រូស្វាគមន៍ហើយរកចាំអ្នកទាំងអស់គ្នាឆាតមកអរគុណជួបជាមួយអ្នកគ្រូនៅវីដេអូក្រោយទៀតណាអ្នកគ្រូនឹងដាក់ promotion ពិសេសនៅវគ្គផ្សេងទៀតចាសម្រាប់បងប្អូនដែលតាក់ទងនឹងវគ្គសាឡនអនឡាញឬក៏វគ្គសាឡនបង្រៀនផ្ទាល់ចាយើងមានទាំងបង្រៀនផ្ទាល់មានទាំងបង្រៀនអនឡាញអរគុណបងប្អូនទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ។